ងទស្សនាការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍អប្សរា1.72ស្រុកកំណើតនៅភូមិកោះកាងឃុំពីមប្រសោបស្រុកមណ្ឌលសីមាខេត្តកោះកុងប្រកួតបានចំនួន28ដងឈ្នះ28ដងមិនដែលចាញ់ហើយក៏មិនដែលស្មើធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន17ដងប្រកួតចុងក្រោយឈ្នះពិន្ទុកីឡាករថៃកីឡាករបង្កយ៉ាមកពីក្លឹបសមាគមក្រសួងកសិកម្មគ្រូបង្វឹកគឺលោកឆ្លាមសរីឯបង្គោលខៀវបង្គោលខៀវគឺកីឡាករហុលដារាអាយុ20ឆ្នាំកម្ពស់1.66ទម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតនៅភូមិត្រពាំងលើកឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវធ្លាប់ប្រកួតបានចំនួន75ដងឈ្នះ66ដងចាញ់14ដងមិនដែលស្មើធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន12ដងកីឡាករហុលដារាមកពីក្លឹបសារវ័នកីឡាគ្រូបង្វឹកគឺលោកឡុងសារវ័នជាសូមជម្រាបជូនផងដែរការប្រកួតនេះនាំមកជូនលោកអ្នកដោយ Nagavel មនុស្សសាការឧបត្ថម្ភដោយក្រុមហ៊ុនធីមានហេនាំចូលចំណីសត្វដែរហើយជាផលិតផលប្រទេសហូឡង់ចំណីផ្នែកផលិតចំណីសត្វបច្ចុប្បន្ននេះមានសកម្មភាពជាង50ប្រទេសនិងមានអាយុកាលជាង100ឆ្នាំមកហើយសម្រាប់បងប្អូនប្រជាកសិករដែលចង់បានចំណីសត្វដែលមានស្តង់ដារអន្តរជាតិនោះសូមតាមតងលេខទូរស័ព្ទ02-63-13-888ចាសសូមអរគុណបាទហើយអមញ្ញមិញអញ្ញាកដាលបានគិតថាប្រាប់ដល់កីឡាករទាំងសងខាងគឺបង្គោលក្រហមនិងបង្គោលខៀវបង្កយ៉ានិងហូលដារាបាទអំពីលក្ខន្តិកៈមួយចំនួនបាទក៏ដូចជាបទបញ្ជាផ្ទៃក្នុងរបស់កីឡាករនៅក្នុងការប្រកួតឥឡូវយើងឈានចូលដល់កីឡាករគូទី3ទឹកទី1យើងមានកីឡាករគូអន្តរជាតិចំនួន2គូបន្តិចទៀតយើងនឹងជួបកីឡាករគូអន្តរជាតិបង្កយ៉ាបង្គោលក្រហមបាទនឹងចលោចលោហើយជើងឆ្វេងរបស់បង្កយ៉ាហូលដារាជើងឆ្វេងសងវិញស្ទើស្ទើនៅចលោចលោសម្រាប់ទឹកទី1ជើងឆ្វេងជើងឆ្វេងសងវិញជើងឆ្វេងបាទឆ្លៀតនៅក្នុងឱកាសពីនេះបាទអមញ្ញមិញគឺអតិថិជនបាទជាពិសេសអ្នកដែលស្នេហាវិស័យកីឡាប្រដាល់បានទូរស័ព្ទមកក្រុមការងារយើងខ្ញុំជាពិសេសមកខ្ញុំបាទជាពិសេសលោកសំអាតជាងទេថាលោកសំអាតកាត់សក់ដែលមានហាងកាត់សក់មួយនៅជិតផ្សាររាត្រីអង្គតានទូគូទូទូជាតិទូគោកបាទគាត់ថាបាទហាងកាត់សក់របស់គាត់មានបង្រៀនសិស្សហើយមានបង្រៀនសិស្សនឹងលក្ខណៈពិសេសគឺជួយដល់កីឡាករខ្មែរទាំងអស់បាទកីឡាករប្រដាល់ទាំងអស់ក៏ដូចជាគ្រូបង្វឹកគ្រប់លោកគ្រូទាំងអស់បើសិនជាទៅកាត់សក់នៅហាងគាត់គាត់អត់យកលុយទេជាងនេះទៅទៀតគាត់បានផ្ដល់អាជីពដល់កីឡាករទាំងអស់បើសិនជាកីឡាករគ្រប់រូបចង់ចេះមុខជំនាញកាត់សក់មួយទៀតសម្រាប់អាជីពចិញ្ចឹមជីវិតទៅថ្ងៃក្រោយសម្អាតកាត់សក់គាត់ថាគាត់នឹងបង្ហាត់បង្រៀនដោយមិនគិតប្រាក់ទេបាទនេះដោយសារគាត់ចូលចិត្តហើយគាត់លើកស្ទួយដល់វិស័យកីឡាកម្ពុជាយើងដោយគាត់ចូលចិត្តគាត់គិតឃើញថាបើសិនជាថ្ងៃក្រោយធម្មតាកីឡាករនៅពេលដែលចាស់ចូលនិវត្តទៅបើសិនជាយើងមានមុខរបរអីមួយចិញ្ចឹមជីវិតទៅថ្ងៃក្រោយទៀតរត់តែពិសារពិសេសបើសិនជាចេះកាត់សក់ដោយលោកសម្អាតអញ្ចឹងគាត់ថាយើងអាចទៅប្រកបមុខរបរទទួលទានគឺបើកហាងកាត់សក់ដោយគាត់អញ្ចឹងគាត់ថាដើម្បីចិញ្ចឹមគ្រួសារបានយ៉ាងគាត់ប្រសើរបាទនេះគឺលោកសម្អាតក៏ប្រាប់ខ្ញុំអញ្ចឹងបាទឥឡូវសូមទស្សនាពីព្រោះថាកំពុងតែអោបគ្នាដូចយើងក្តៅតិចហើយបាទញ៉ាកដាបញ្ឈប់បាទគាត់ថាឲ្យមកប្រកួតកដាសង្វៀនជាបន្តបាទមិនអញ្ចឹងញែកមួយកែងរបស់បង្កយ៉ាបាទមួយកែងខាងស្ដាំក៏ប៉ុន្តែដូចមិនអីទេមិនទាន់ធ្ងន់ប្រហែលទេយើងសង្កេតឃើញថាសប្ដាហ៍នេះវិស័យកីឡាប្រដាល់កំពុងតែរីកផុសផុលនៅក្នុងប្រជាជាតិកម្ពុជាហើយគ្រប់ទូទីមិនថាតែនៅក្នុងរាជធានីភ្នំពេញតាមរយៈកញ្ចក់ទូរទស្សន៍ទេយើងឃើញថានៅតាមបណ្ដាខេត្តផ្សេងៗក៏មានរៀបចំការប្រកួតកីឡាប្រដាល់
សន្តិសុខធម៌ណាស់ដែរដូច្នេះវិស័យកីឡាបដារបស់ខ្មែរយើងរឹតតែមានការរីកចម្រើនឈានឡើងអាចបាទ82 53និង83ចាសសូមអរគុណបាទទឹកទី2ចាប់ផ្ដើមចលោចលោជើងសងខាងទៅវិញទៅមកបាទបាទគណៈចាប់ផ្ដើមយើងស្ដាប់តែភ្លេងបាទភ្លេងនៃការប្រកួតក៏គេថាក៏មានអារម្មណ៍ថាអូមិនធម្មតាដោយសារឃើញកីឡាកររៀងក្តៅអញ្ចឹងទៅគេថាភ្លេងហ្នឹងក៏កាន់តែញាប់ទៅញាប់ទៅរន្ធើនតែម្ដងមួយជើងស្ដាំរបស់បាងកញ្ញាស្រាលស្រាលបង្គោលខៀវក៏ត្រៀមដើម្បីទប់ទល់មួយដៃឆ្វេងរបស់បាងកញ្ញាក៏ប៉ុន្តែដៃបង្គោលខៀវសងវិញភ្លាមៗតែសងក៏ស្រាលស្រាលជើងឆ្វេងបង្គោលក្រហមដៃស្ដាំបង្គោលខៀវសងវិញក៏ប៉ុន្តែគេចផុតបន្តិចផ្ងាក់ទៅក្រោយមួយជើងស្ដាំជើងស្ដាំឆ្វេងទប់គ្នាបង្គោលខៀវកំពុងតែសម្លឹងមើលចំណុចខ្សោយរបស់បង្គោលក្រហមនៅខាងលើថាតើអាចវាចូលត្រង់ចំណុចណាបាទបង្គោលក្រហមមិនសំចៃដៃទេសងខាងឆ្វេងស្ដាំគប់យកតែម្ដងអោបឡើងជង្គង់បុកជង្គង់អញ្ញាក្ដាញេកយើងឃើញថាទស្សនិកជនច្រើនកកបានអញ្ជើញចូលរួមទស្សនាដោយផ្ទាល់នៅស្ថានីយ៍ទូរទស្សន៍អប្សរាបាទចិត្តសាបឹងកិងកងខ្ញុំបាទសូមជម្រាបថាមហាព្រឹត្តិការធំធំដែលឡាយទៀតរៀងរាល់3ខែម្ដងយើងតែងតែធ្វើកម្មវិធីមួយគឺដណ្ដើមខ្សែក្រវ៉ាត់សហព័ន្ធកីឡាប្រដាល់កម្ពុជាហៅកាត់ថា CBF ជានិច្ចកាលយើងអាចជួបគ្នាបាទដូចជានៅទីនេះរៀងរាល់បំណាច់ខែឬមួយក៏មួយចំនួនទៀតក៏យើងអាចនឹងទៅជួបគ្នានៅតាមបណ្ដាខេត្តដែរបាទអាស្រ័យលើការរៀបចំកម្មវិធីបាទរបស់អ្នករៀបចំបាទជាពិសេសគឺរៀបចំគូប្រកួតនិងរៀបចំកម្មវិធីប្រដាល់របស់ស្ថានីយ៍ទូរទស្សន៍អប្សរាបាទបាទប្រកួតបន្តមួយជើងឆ្វេងរបស់បាងកញ្ញាជើងឆ្វេងមួយជើងទៀតជើងបុកឡូឡូហើយថយក៏ប៉ុន្តែមិនទាន់លូកដល់ចំណុចកំពូលមួយជើងឆ្វេងជើងដៃឆ្វេងសងវិញរបស់បាទរបស់ហូលដារ៉ាបាទហូលដារ៉ាគឺជាកីឡាករដែលធ្លាប់ប្រកួតបានគួរសមដែរបាទទស្សនាជាបន្តរវាងហុលរាជាមួយកីឡាករបង្កាក្រមទាត់ឆ្វេងម៉ាត់ឆ្វេងស្ដាំពីយើងវិញព្រមឆ្វេងស្ដាំពីបង្កងឆ្វេងស្ដាំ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 ជង្គង់អោជង្គង់បាទពិតជាអស្ចារ្យមែនរវាងកីឡាករទាំងពីរបាទចាក់ទី2នាំមកជូនលោកអ្នកដោយ Naga World ឥឡូវយើងឈានចូលមកដល់ទឹកបន្តគឺទឹកទី3នេះគឺជាការប្រកួតកីឡាប្រដាល់របស់ស្ថានីយ៍ទូរទស្សន៍អប្សរាសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំមកជូនលោកអ្នកដោយ Naga World ចាក្នុងនោះសហការឧបត្ថម្ភដោយក្រុមហ៊ុនធីមានហេងនាំចូលចំណីសត្វដេហឺជាផលិតផលប្រទេសហូឡង់ជំនាញផ្នែកផលិតចំណីសត្វបច្ចុប្បន្ននេះមានសកម្មភាពជាង50ប្រទេសនិងមានអាយុកាលជាង100ឆ្នាំបាទបាទសូមទេសនាបន្តនៅក្នុងទឹកទី3របស់បង្កាជាមួយនឹងហុលរាទឹកទី3បាទចាប់ដើមមួយជើងឆ្វេងរបស់បង្កាភ្លាមៗដៃឆ្វេងទៀតស៊ីឆ្វេងតែម្ដងបង្កាឆ្វេងទៀតដៃឆ្វេងទៀតជើងឆ្វេងទៀតមួយជើងស្ដាំម្ដងដៃស្ដាំដៃឆ្វេងក៏ប៉ុន្តែហុលរានៅតែអាចទប់បានអត់បញ្ហាខ្ទាស់ដៃខ្ទាស់អោបជាប់អញ្ញាក្តាបុកផ្ដួលហូលដារ៉ាអត់បញ្ហាលើបឡើងវិញភ្លាមប្រកួតបន្តមួយជើងឆ្វេងបង្កាព្យាយាមថត់តត់ធាក់ជើងឆ្វេងស្រាលស្រាលសងជើងឆ្វេងវិញរបស់ហូលដារ៉ាជង្គង់ស្ដាំរបស់បង្កាជើងឆ្វេងហូលដារ៉ាដៃផងជើងផងមួយដៃស្ដាំរបស់ហូលដារ៉ាជើងស្ដាំឡើងអោកអោកជើងវិញទៅមកអញ្ញាក្តាញេកហាមបាទហាមជង្គង់លេខមិនកុំឲ្យចំប្រអប់លេខបាទព្រោះប្រអប់លេខសំខាន់ណាស់បាទ
តែបែកព្រេងប្រអប់លេងទៅមុខអត់រួចទេមួយអប់គ្នាជាប់ទៀតអញ្ញាក្តៅកំពុងតែពិនិត្យមើលតែមិនដែរប៉ះនឹងញ៉ែទៀតសូមជម្រាបថានេះគឺជាទឹកទី3ហើយសម្រាប់គូទី3នៅក្នុងការប្រកួតកីឡាប្រដាល់របស់ស្ថានីយ៍ទូរទស្សន៍អត្រាហើយលោកអ្នកក៏កំពុងទស្សនាការផ្សាយផ្ទាល់ពីកម្មវិធីប្រកួតកីឡាប្រដាល់ក្បាច់គុនបុរាណខ្មែរលក្ខណៈមិត្តភាពអន្តរជាតិដែលយើងមានគូអន្តរជាតិ2គូនៅពេលបន្តិចទៀតនេះសូមអញ្ជើញរងចាំទស្សនាជាមួយយើងខ្ញុំកំបីខានបាទឥឡូវនេះបាទគឺគូពិសេសពិសេសរបស់យើងកំពុងតែធ្វើឲ្យទស្សនិកជនមិនខុសបំណងនោះទេអ្នកដែលស្នេហាវិស័យកីឡាប្រដាល់ជឿដៃស្ដាំរបស់ហូលតារាមួយជើងដាក់អកសើល្អអត់បញ្ហាជើងដៃផងជើងផងឡើងផ្ទប់គ្នាជង្គង់ឡើងប៉ះជង្គង់ជង្គង់ប៉ះជង្គង់អញ្ញាក្តាញែកហាមហាមបាទហាមធ្វើម៉េចលៃជង្គង់នឹងកុំឲ្យទឹះប្រអប់លេខព្រោះយើងត្រូវដឹងថាជង្គង់យើងលើកទៅដល់កន្លែងណាអញ្ញាក្តាតែងតែប្រាប់អញ្ចឹងបាទព្រោះថាខ្លាចមានការថ្លោះថ្លួយបាទជើងឆ្វេងរបស់បង្កញ្ញាជើងឆ្វេងទៀតជើងឆ្វេងសងវិញហូលតារាជើងដៃស្ដាំលឿនតែម្ដងដៃឆ្វេងដៃស្ដាំរបស់បង្កញ្ញាអោបគ្នាជាប់បុកហូលតារាក៏ប៉ុន្តែហូលតារាទប់ជាប់មិនឲ្យដួលបាទនឹងខ្សែរិញញ៉ាក្តាញែកវូតបន្តនៅចលោចលំមួយជើងឆ្វេងរបស់បង្កញ្ញាស្រាស្រាជើងឆ្វេងសងវិញដៃឆ្វេងទប់លាន់ផាច់ងាក់ទៅក្រោយបន្តិចចប់ទឹកទី3នាំមកជូនលោកអ្នកដោយ Nagaver ទស្សនិកជនអមាញ់មាញ់ទឹកទី3បានកន្លងផុតទៅយើងចូលមកវិញជួបគ្នាទឹកទី4គូទី3សម្រាប់កម្មវិធីប្រកួតកីឡាប្រដាល់ក្បាច់គុនបរានខ្មែរលក្ខណៈមិត្តភាពអន្តរជាតិស្ថានីយ៍ទូរទស្សន៍អប្សរាសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំមកជូនលោកអ្នកដោយ Nagaworld ក្នុង $10សម្រាប់កុមារទទួលបានទឹកផ្លែឈើសម្រាប់ការកត់ទុកមុនលោកអ្នកអាចទទួលបានតាមលេខទូរស័ព្ទ023 22 88 និង22ចាសសូមអរគុណទឹកទី4ចាប់ផ្ដើមមួយជើងពី3ដៃផាច់ផាច់ជើងសັບចូលតែម្ដងរបស់បង្កញ្ញាទៅលើមង្គលគីវហូលតារាក៏ប៉ុន្តែចឹងអញ្ញាកដាបាទខាត់បាទប្រកួតបន្តជើងឆ្វេងរបស់បង្កញ្ញាដៃស្ដាំលាន់សូចផាច់ចំទៅមុខរបស់ហូលតារាក៏ប៉ុន្តែយ៉ាងមិនទៅហើយអត់អីលឿនលឿនលឿនវាសន្ធាប់ចូលជង្គង់គប់ទប់យកអញ្ញាកដាខាត់មិនធម្មតាទេសម្រាប់ទឹកទី4នេះប្រកួតបន្តបង្កញ្ញាធ្វើឲ្យក្តៅសាច់ហើយលឿនអោបគ្នាជាប់អោបអោបយ៉ាងក្តៅកំពុងតែពិនិត្យបាទញ៉ាក្តៅខាត់នៅក្តៅសំភារដើម្បីប្រកួតបន្តបង្កញ្ញាបង្គោលក្រហមមូលរាមង្គោលខៀវឡើងជង្គង់ទប់ជង្គង់ជង្គង់ឡើងជង្គង់ឆ្វេងស្ដាំទប់គ្នាញ៉ាក្តៅកំពុងតែពិនិត្យថាតើខាត់អត់ញ៉ាក្តាខត់បង្កញ្ញាជើងឆ្វេងជើងឆ្វេងមួយទៀតជើងស្ដាំបាទគេថាហុចដៃគោះដៃបញ្ជាក់ថាការប្រកួតលក្ខណៈមិត្តភាពអន្តរមិត្តភាពរវាងគូជាតិដូចគ្នាបាទមិនមែនបាទមិនមែនមានន័យថាឡើងប្រកួតហ្នឹងគេថាដឹងតែគេថាវៃយោមកឈ្នះដៃឬមួយក៏ស៊ីសាច់ហាត់ឈាមមិនមែនទេប៉ុន្តែគឺប្រកួតដើម្បីឈ្នះចាញ់បាទប្រកួតដើម្បីដឹងថាតើកីឡាករណាខ្លាំងជាងកីឡាករណាពីព្រោះថាឡើងប្រកួតនៅលើសង្វៀនប្រដាល់គេថាឈ្នះចាញ់គេត្រូវតែមានបាទគេថាស្មើតិចណាស់បាទពីព្រោះយើងធ្លាប់ដឹងអញ្ចឹងបាទណាក៏ប៉ុន្តែចុះពីសង្វៀនប្រកួតមកគេថាមិត្តភាពបងប្អូនមិត្តភ័ក្តិគឺធម្មតាជង្គង់ប៉ាជង្គង់ដៃខ្ទាស់ដៃជង្គង់ប៉ាជង្គង់អញ្ញាកដាកំពុងតែពិនិត្យតើត្រូវខាត់អត់បាទប៉ះបង្គោលរិញអញ្ញាកដាខាត់សូមជម្រាបថានេះគឺជាទឹកទី4ហើយសម្រាប់គូទី3
បាទនៅក្នុងការប្រកួតកីឡាបដារបស់ស្ថានីយទូរទស្សន៍អត្រារៀងរាល់មួយខែម្ដងនៅបំណាច់ខែនោះបាទបាទមួយជើងស្ដាំផុតអត់ជាប់ញ៉ាកដាផាត់ទៀតហើយអ្នកដែលគ្រប់គ្រងបាទកីឡាកររៀងរៀងខ្លួនបាទមួយជើងឆ្វេងរបស់បង្កាយាអូលដារ៉ាមើលទៅដូចរៀងកំហំច្មោះមួយដៃឆ្វេងចូលរន់ទឹះក៏ប៉ុន្តែមិនអីជង្គង់ឆ្វេងស្ដាំសងគ្នាទៅវិញទៅមកញ៉ាកដាកំពុងតែពិនិត្យផាត់មកកដាសង្វៀនដើម្បីប្រកួតបន្តមកពីសហរដ្ឋអាមេរិកដូចជាអាហារកសិកាសែលហ្វូតសារាយសមុទ្រស្ពីរូលីណាម្សៅផ្សះក្រពះនិងពូវៀនអកណៃផ្លើគាត់ទៅនឹងជំងឺទូទៅដូចជាលះឈាមខ្វះឈាមទឹកនោមផ្អែមទឹកនោមប្រៃទីទឹកម្រេចរលាកឬដំបៅក្រពះទឹកនោមផ្អែមទីទឹកម្រេចរលាកឬដំបៅចារលាកថ្លើមអាបេសេរលាកស្រោមខួរក្បាលរលាកច្រមុះបំពង់ករលាកស្បូនឬដងបាតស្គមរីរៃស្បែកដៃជើងឬក៏ពីការមកពីការលះឈាមនោះអ្នកអាចតងបានតាមលេខទូរស័ព្ទ011 02 16 82 53 និង 83ចាសសូមអរគុណសូមជម្រាបថាគូទី3ឈានមកដល់ទឹកទី5ដែលជាទឹកដាច់ព្រាត់លោកអ្នកនាងប្រិមិត្តទស្សនិកជនដែលស្នេហាវិស័យកីឡាបដាល់កំពុងតែទី3ជក់ចិត្តដិតអារម្មណ៍ហើយទស្សនិកជនរបស់នេះចង់ដឹងថាតើបង្គោលក្រហមឬមួយក៏បង្គោលខៀវដែលជាអ្នកទទួលបានជ័យជំនះជើងឆ្វេងរបស់បង្កាយាចូលទៅសាក់ស្ដាំផងឆ្វេងផងក៏ប៉ុន្តែស្រាលស្រាលនៅឡើយបាទក៏ថាស្រាលចូលទឹកដំបងចឹងទោះបីជាទឹកទី5ក៏ដោយក៏ប៉ុន្តែយើងចាំមើលបន្តិចទៀតមួយជើងឆ្វេងបាទជើងស្ដាំដៃលឿនមែនតែនដៃខាងឆ្វេងរបស់បង្កញ្ញាឆ្វេងផងជើងឆ្វេងផងដៃឆ្វេងផងជើងឆ្វេងទៀតណាមួយដៃឆ្វេងរបស់ហុលដារាលូកខោចខោចខ្លីៗមិនដល់ទីជំរឿបាទរបស់កណ្ដាធ្វើឲ្យបង្កញ្ញាខ្ញានោះទេមិនអីទេអោបគ្នាជាប់បាទពួនបន្តខ្ញុំបាទសូមជម្រាបជូនប្រិមត្តជនដែលស្នេហាវិស័យកីឡាបដាល់លោកនាងកំពុងទស្សនាការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍អត្រាប្រិមត្តមួយផ្សាយចេញពីស្ថានីយ៍ទូរទស្សន៍អត្រាខាងជើងផ្សារបឹងកេងកងនៅក្នុងស្ទូឌីយោមានសិនតិចលោកនាងបាទគេថាបើសិនជាខែនេះលោកនាងជួនកាលមិនបានកដាររវល់បន្តិចចឹងទៅមិនទាន់បានទស្សនាភ្លាមគឺលោកនាងក៏អាចចូលទៅកាន់ YouTube បាទចូលទៅកាន់ YouTube កម្មវិធីបាទ YouTube គឺទូរទស្សន៍អប្សរាលោកនាងវាអសបាទអប្សរា TV ខ្មែរហើយចូលទៅគឺឃើញនោះគឺមានកម្មវិធីផ្សេងផ្សេងជាច្រើនរបស់ទូរទស្សន៍អប្សរាក៏មានកម្មវិធីប្រកួតកីឡាបដាល់បាច់គុណបុរាណខ្មែររបស់ទូរទស្សន៍អប្សរាដែរនៅក្នុងនោះបើសិនជាលោកនាងមានគេថាអេតជាមិត្តបាទរបស់អាស័យដ្ឋាន Facebook របស់ទូរទស្សន៍អប្សរាក៏អាចមើលឃើញអំពីកម្មវិធីផ្សាយផ្សេងផ្សេងរបស់ទូរទស្សន៍អប្សរាដែលលោកនាងចង់មើលកម្មវិធីណាមួយដែលលោកនាងអខានមិនបានទស្សនាការផ្សាយផ្ទាល់នោះឬមួយក៏កំពុងតែកម្មវិធីចាក់ផ្សាយមិនបានទស្សនាក៏អាចคลิกដើម្បីយកមកមើលផ្សាយជាថ្មីបានឬមួយមិត្តភ័ក្តិដែលនៅក្នុង Facebookបុគ្គលិករបស់ទូរទស្សន៍អប្សរាមួយចំនួនក៏អាចមើលឃើញពីព្រោះថាយើងខ្ញុំអាចថេកបន្តដើម្បីធ្វើឲ្យលោកនាងមានឱកាសនឹងទស្សនារាល់កម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាព្រៃ11បាទយ៉ាងម៉េចទៅហើយបាទចំកន្លែងពិសេសទៀតឬមួយក៏យ៉ាងម៉េចបាទហុលតារាអត់អីបាទខ្ញុំបាទសូមជម្រាបសាជាថ្មីអំពីអសយដ្ឋានដែលបាទលោកនាងអាចចូលទៅកាន់ YouTube របស់ទូរទស្សន៍អប្សរាលោកនាងវាអសអប្សរា TV ខ្មែរនោះលោកនាងនឹងបានឃើញអសយដ្ឋានបាទកម្មវិធីរបស់ទូរទស្សន៍អប្សរាតែម្ដងចប់ទឹកទី5
យើងចាំមើលទាំងអស់គ្នាថាតើបង្គោលក្រហមឬមួយក៏បង្គោលខៀវដែលជាអ្នកទទួលជ័យជំនះយើងខ្ញុំជាអ្នកអត្ថាធិប្បាយមើលឃើញគេថាចាក់ស្ដែងជំរាបជូនប្រិមត្តជនជនចាក់ស្ដែងរីឯលក្ខណៈបច្ចេកទេសយ៉ាងណាអាស្រ័យលើចៅក្រមដែលជាអ្នកឲ្យបន្ទុកទាំង5រូបហើយក៏ដូចជាអញ្ញាកដាអ្នកប្រកាសបាទលទ្ធផលតែម្ដងបង្គោលក្រហមបន្ទុកបង្គោលក្រហមឈ្នះបង្គោលខៀវដោយបន្ទុកនាំមកជូនលោកអ្នកដោយ Nagavel